បាទសួស្តីបងប្អូនបងគ្នាស្វាគមន៍មកកាន់វីដេអូទី4មកកាន់វីដេអូឆ្កាលពួកបើករបស់សង្ហាទៅស្ថិតនៅភូមិដីគនៀបឃុំពេងរុងថ្ងៃនេះជាវីដេអូទី4ខ្ញុំនឹងនាំបងប្អូនបងគ្នាមកតាក់ឯងថ្មីទ្រេននៅឆ្កាលដូចសពដងអញ្ចឹងថ្ងៃនេះខ្ញុំតែងតែបានធ្វើគោលបងប្អូនតែងសិនភាសារដូវភាសាមកហើយអញ្ចឹងយើងតែងមានតិចហើយជើងចាំយើងបាញ់ថ្នាំហ្មងបងប្អូនបងគ្នាចាំមើលថ្ងៃនេះតៃមកប្រហែលដែរបាទនេះបងប្អូនដើមទី1តែយើងនឹងរៀបចំធ្វើការតុបតែងមិនមែនតុបតែងអីខ្លាំងទេបងប្អូនគ្រាន់កាត់មែកបន្តិចតូចតិចតូចព្រោះឲ្យដល់ផ្សារជាមើលមែកណាដែលកាត់វាចេញដើម្បីកុំឲ្យស៊ីជីជ្រើអញ្ចឹងណាជាគាត់តុបតែងតិចតិចតិចទេបងប្អូនគាត់តុបតែងជ្រើនេះនេះយើងហើយមកដើមហើយដើមទី1សម្រាប់វីដេអូទី4នេះបងប្អូនអរគ្នាគោលថ្នងខ្ញុំនេះគឺយើងតែងបានហើយយើងឆ្លាស់យើងមុនតិចបងប្អូននិយាយទៅតែងឆ្លាស់ឆ្លាស់ចឹងព្រោះឲ្យដៅសាខ្លាចយើងសាត់អត់ស៊ីស្លឹកហើយយើងអត់សមមានពេលមើលថាណាចឹងហើយយើងកាត់ចឹងទៅហើយចាំយើងដាក់ជីតាមក្រួយបងប្អូនអរគ្នានេះដើមក្រួយថ្នងខ្ញុំហើយបានដើមទី1នេះដើមទី2ដែលយើងនឹងរៀបចំតៃដើមនេះវាប្រហែលខ្ទង់2ម៉ែត្របងប្អូនបងគ្នានេះដើមមួយហ្នឹងណាហើយចាំមើលខ្ញុំឲ្យបងប្អូនមើលទិដ្ឋភាពដើមនេះហើយនឹងមើលទិដ្ឋភាពក្រោយយើងធ្វើការតុបតែងវាឡើងហើយដាក់ទី2នេះក្រោយខ្នងខ្ញុំយើងឆ្លាស់ជាងមុនណាបងប្អូនមានខ្យល់ចេញចូលបានច្រើនដើមនេះនេះក្រោយខ្នងខ្ញុំនេះណាបងប្អូនហើយដាក់ទី2ហើយថ្ងៃតិចខ្ញុំឲ្យបងប្អូនឃើញទិដ្ឋភាពក្រោយការយើងតុបតែងមេឃទៅថាតើវានឹងមានស្ថានភាពមិនដែរបងប្អូនបាទបងប្អូននេះដាក់ទី3ហើយយើងនឹងរៀបចំធ្វើការតុបតែងផ្លាត់វាណានេះបងប្អូនឃើញនៅយើងស្លឹកនេះច្រើនតិចចឹងហើយយើងត្រូវតុបតែងវារៀងស្អាតជាងនឹងតិចហើយនឹងចាំមើលដើមទី3ក្រោយការតុបតែងមានសោភ័ណភាពសម្រស់បែបណាបងប្អូនអរគ្នា
បាទហើយបងប្អូនដានទី3ជួយធ្វើការតុបតែងនៅខាងក្រោមខាងលើដោយសារខ្ញុំអត់បានយកចម្ដាមកចឹងខ្ញុំតុបតែងនៅខាងក្រោមនេះឲ្យមានរាងស្លាស់តិចហើយមានខ្យល់ចេញចូលដើម្បីចំដើមខាងលើយើងធ្វើតុបតែងអត់ទាន់បងប្អូនដោយសារខ្ញុំអត់បានយកចម្ដាមកតុបតែងបានតែផ្នែកខាងក្រោមមកកណាត់ក្រោមនេះឡើងទៅលើបងប្អូនទាំងអស់គ្នាហើយជាមកផុតក្បាលខ្ញុំចុះមកក្រោមយើងតែងបានតែប៉ុណ្្នឹងបងប្អូនបងនេះហើយបានម្ដងទៀតតាមនេះវារៀងអន់ដាក់នេះដាក់មួយនេះវាអន់ដោយសារនេះវាអត់លូតហើយកាលហ្នឹងប៉ាគាត់កាត់នេះយើងកាត់អាបដូរឡើងទៅលើចុងវាហ្នឹងដើម្បីវាបែកសងខាងឲ្យបែកហើយក៏វាអត់សូវល្អខ្ញុំបានថតតែឥឡូវខ្ញុំថតទឹកភាពតែងហើយនឹងដាក់នេះយើងកែឆ្នៃទេបងប្អូនដើម្បីឲ្យវាអាចបន្តបានយើងខ្ជិលកោះដាំថ្មីហ្នឹងណាចឹងហើយយើងវាតុបតែងវាតិចតួចកាត់ស្លឹកអីឲ្យវាស្លាស់មានខ្យល់ចេញចូលឲ្យចាំមើលដើមនេះវាលូតលាស់យ៉ាងម៉េចដែរចឹងដើមទី5បងប្អូនអរគុណសុភាពដើមនេះរៀងអន់បន្តិចតិចខ្ញុំនឹងបង្ហាញបងប្អូនទៅអន់មិនណាបងប្អូនប៉ុន្តែតួអន់មិនក៏យើងនៅធ្វើការតែងមេតុបតែងដាក់ជីវាដែរយើងខ្ជិលកោះថ្មីបងប្អូនហត់បានដើមថ្មីវាផាពេលយូរដែរចឹងមានកែច្នៃដើម្បីឲ្យគាត់ខ្លាច់ទៅជីទុរេនល្អដើមមានខွန်បានយើងនឹងតិចហើយអាចប្រមូលផលបានដើមទី5បងប្អូននេះដើមទី5នៅថាអនហើយមិនដោះឆ្ងាយញ៉េញ៉ាយមិនហ្នឹងអឺហើយឥឡូវតែងបងប្អូនមើលសភាពតាមយើងស្អាតយើងមុនបន្តិចដើមទី5និយាយទៅខ្ញុំមិនអត់កាត់ដើមថ្មីដកថ្មីអីទេគឺយើងកែយើងកែសម្រួលដើមហ្នឹងឡើងវិញដល់ពេលកាត់ទៅឃើញរឿងវាលហ្នឹងបងប្អូនអឺតែយើងនឹងសង្ឃឹមថាឆ្នាំក្រោយវានឹងលូតលាស់ក្រោយពីយើងដាក់ជីបៅដើមបៅស្លឹកក្នុងរយៈពេលខែក្រោយខែកក្កដានេះបងប្អូនអ្នកនបាទបងប្អូនដើមទី6អាចថាជាដើមចុងបញ្ចប់សម្រាប់ថ្ងៃទី10មិថុនាថ្ងៃគូកំណើតនេះតែវីដេអូអាចចេញក្រោយថ្ងៃទី10មិថុនាចន្លោះពី2សប្តាហ៍អីហ្នឹងខ្ញុំផងខ្ញុំកាត់តហើយបងប្អូននេះជាសភាពដើមទី6វាមានវាលខ្លះតែឥឡូវយើងបន្ថែមកាត់តុបតែងមេខ្លះតែវាមានខ្នៃច្រើនហើយនិយាយថាពពក CG របស់ train អញ្ចឹងយើងកាត់តុបតែងវាបន្ថែមទៀតណាបងប្អូនអរគុណចាំរងចាំទស្សនាបន្តទៀតThank you.
បាទបងប្អូនដើមទី5រួចរាល់ហើយអ្នកឆ្លាស់ជាងមុនហ្នឹងបងប្អូនត្រូវការទុកតៃហើយយើងឆ្លាស់ជាងមុនដើម្បីមានខ្យល់ចេញចូលហើយការពារសត្វល្អិតបងប្អូនអរគុណព្រោះឯត្រេនត្រូវពីអត់បានមើលថែចូលមួយឆ្នាំជាងចឹងហើយវារៀងស្មៅបន្តិចហើយក៏មេឃវាងាប់អាមេឃតូចតូចដែលវាស៊ីជាតិស៊ីជាតិងាប់ទៅវិញបងប្អូនចឹងហើយយើងមកជម្រះអស់នឹងចេញហើយតែមេឃតិចតូចនេះបងប្អូនឃើញទិដ្ឋភាពដើមមួយនេះគឺខុយតៃមេឃហើយកាត់អាក្ដៀងអត់ប្រយោជន៍ចេញហើយចឹងហើយរៀងស្លាស់តិចហើយសង្ឃឹមថាពេលដាក់ជីហើយចាំមើលដាក់ជីកំឡុងខែកក្កដាខែ7ហ្នឹងចាំមើលថាដើមទាំងអស់នៅចការខ្ញុំ70ដើមនេះមិនដែរក្នុង target ក្នុង1ថ្ងៃ5ដើមយើងធ្វើដើមអត់បានជួគេទេបងប្អូនគឺធ្វើខ្លួនឯងតែម្ដងបាទបងប្អូនសរុបថ្ងៃនេះគឺបាន6ដើមបងប្អូនណាដើមទៀតអត់បានថតទេបងប្អូនទស្សនាទេថតបាន6ដើមទេក៏អរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាជាការលើកកម្លាំងចិត្តដល់ខ្ញុំបាទក្នុងការផលិតវីដេអូស្ដីពីការតុបតែងមីក្រេនហើយតាមពិតខ្ញុំកសិកម្មដូចជម្រាបជូនបងប្អូនអញ្ចឹងអត់ជំនាញឯណាណាទេណាបងប្អូនទាំងអស់គ្នាបាទតែមើលពីគេបន្តិចអីបន្តិចហើយយើងមើលទៅតាមគេហ្នឹងកាត់មីកណាដែលវា CG CA អញ្ចឹងហើយសង្ឃឹមថាត្រេនក្នុងឆ្នាំទី4អាចនឹងមានផ្លែដូចគេដូចឯងដែរឥឡូវយើងថា2ឆ្នាំជាងហើយបងប្អូនទាំងអស់គ្នាឆ្នាំនេះចូល2ឆ្នាំកន្លះបងប្អូនទាំងអស់គ្នាអញ្ចឹងយើងទុកតៃមេឃដើម្បីឆ្លាស់ហើយនឹងព្រៀមបាញ់ថ្នាំស្មៅដើម្បីវាងាប់អញ្ចឹងណាបងប្អូនទាំងអស់គ្នាហើយក៏អរគុណបងប្អូនទាំងអស់គ្នាដែលតែងតែទស្សនាវីដេអូរបស់ខ្ញុំទៀងរាល់វីដេអូដែលធ្វើឡើងដោយខ្ញុំបាទនៅជការពួកបើប្រសង្ហាដែលស្ថិតនឹងឃុំតំបាំងរូបនេះនេះជាទស្សនភាពបងប្អូនទាំងអស់គ្នាស្មៅច្រើនតែយើងនឹងក៏នឹងព្រៀមក្នុងការសម្លាប់ស្មៅដែរបងប្អូនទាំងអស់គ្នាហើយក៏អរគុណបងប្អូនដែលតែងទស្សនាហើយក៏សូមគោរពលាបងប្អូនត្រឹមតែប៉ុណ្្នេះដែរហើយចឹងហើយរងចាំទស្សនានៅវីដេអូជាបន្តបន្តទៀតបងប្អូនទាំងអស់គ្នាសូមគោរពលា